ឲ្យសួរប៉ាបន្តិចទៅការកូនឲ្យចែកទ្រព្យសម្បត្តិឲ្យកូនឲ្យអស់អត់ប៉ាបាទចែកយកអស់ហ៎អូចែកយកអស់ហ៎ទេ អត់ទេតែចែកអស់បានអីទុកខ្លួនឯងចាស់ ចែកយកអស់ទៅអូចែកអស់ដូចអូខ្ញុំទៅអូខ្ញុំតការកូនឲ្យចែកទ្រព្យសម្បត្តិឲ្យកូនអស់ហើយឲ្យកូនណាឲ្យហូបហូបកូនណាឲ្យហូបក៏លួចហូបចឹងអូបែកចែកឲ្យកូនអស់ហើយចាំលួចកូនហូបវិញទេប៉ាណាអត់ការទេអូនបាទជាស្រ័យលេងសើចជួយសួរប៉ាបន្តិចទៅប៉ាឲ្យនៅខាងឆ្វេងដៃប៉ាត្រូវជាម៉េចមួយប៉ាដែរទៀតអូត្រូវជាធាក់គ្នាទៀតណាអត់ដឹងមិនអូអូភរិយាទេជំរាបសួរម៉ាក់អូនមកពីម្សិលអត់តាន់បានជំរាបសួរថ្ងៃនេះលោកជំទាវមិនធម្មតាទេទៀតហើយខ្សែកខ្សែគូស្រុកខ្ញុំម៉ាក់ណាបាទឲ្យបន្តិចទៅម៉ាក់ការកូនថ្ងៃនេះមានអារម្មណ៍ថាម៉េចដែរទៀតអូម៉ាក់មានអារម្មណ៍ថាអំពើរិចរិចទេណាអូរិចរាយម៉ាក់ណាអាម៉ាក់មានអារម្មណ៍រិចរាយឲ្យសួរម៉ាក់បន្តិចទៅម៉ាក់តាំងចាប់ដៃយកប៉ាមកប្រហែលឆ្នាំហើយទៀតយូរដែរបែបទុំ20 30ឆ្នាំហើយម៉ាក់ណាតាឲ្យសួរម៉ាក់ដូចថាទៅចាំចាប់ដៃប៉ាមកប៉ាដែលខឹងហ្នឹងទៀតអូអត់ដែលខឹងឯង4ឲ្យសួរម៉ាក់ខាងនេះវិញបាទរៀបឥឡូវអ្នកម៉ាក់មកពីម្សិលអត់តាន់បានជំរាបសួរបាទលោកជំទាវខាងនោះខ្សែកធំធំឲ្យលោកជំទាវខាងនេះកបោបប៉ិនប៉ិនណាណីម៉ាក់ណាឲ្យខ្ញុំមកកបោបខ្ញុំនឹកគុណមួយជីវិតញ៉ាំមុនលេងនៅហាងបាត់ដបងទៅសារអើយម៉ាក់កបោបធំធំបើខ្ញុំមកកបោបខ្ញុំនឹកគុណមួយជីវិតគាត់បោកមកកបោបភូខាងងឹតមុខចឹងម៉ាក់ឲ្យបាក់គាត់មែនហើយសួរម៉ាក់បន្តិចតម៉ាក់ការកូនថ្ងៃនេះមានអារម្មណ៍ថាម៉េចដែរម៉ាក់អូម៉ាក់មានអារម្មណ៍ហេវបាយដូចខ្ញុំដែរបាទអត់ឡូវហើយម៉ាក់ដល់ម៉ោងឡូវហើយឲ្យសួរម៉ាក់បន្តិចតម៉ាក់តាំងចាប់ដៃយកប៉ាមកប្រហែលឆ្នាំហើយទៀត41ឆ្នាំហើយឲ្យសួរម៉ាក់បន្តិចទៅ41ឆ្នាំហើយតាំងចាប់ដៃយកប៉ាមកប៉ាដែលខឹងអីទៀត ខាងចុយបាទ អូអាដែលខឹងនេះ5អូក៏ខឹងបែប2 10ដូចឪខ្ញុំហ៎បាទឪខ្ញុំ2 10ឈួតទាំងអស់អត់មានណាមួយជាដូចខ្ញុំទេបាទជាស្រ័យបាទគ្រប់លោកទាំង4ប៉ុណ្ណឹងចោះទេណាបាទឲ្យងាកទៅខាងកូនកំមុំកូនកំឡោះផងដែរទេណាបាទគម្រប់ជម្រាបសួរនិងអ្នកកដសកលទាំង6នាក់ទេណាជម្រាបសួរទាំងអស់គ្នាអឺលើកដៃជាពះខ្ញុំចឹងទៅកុំឲ្យខ្ញុំថោកតែឯងតែឯងពេកបើណាបាទជាស្រ័យលោកគ្រូភ្លេងគោរពបន្តិចមកទៀត អេយអ្នកមោមេសង្រណងអហង្វន្ទាមិសពតិអីអ្នកមោមេរណងអហង្វន្ទាមិសពតិនឹកគុណចំពុងព្រះឈ្នះមីពុទ្ធាធម្មីសង្ឃាទាំង3គុណមេដាបីដែរគុណគ្រូអាចារ្យគុណថ្លាប្របីក្រាបបង្គំនឹកគុណមេដាបីដាគុណគ្រូបាអាចារ្យថ្លាប្របីគុណទូអក្រាទាំង13អស់លោកលោកស្រីអ្នកនាងកញ្ញាអហង្ខមាមីសូមទុកបើសិនជ្រុលជ្រុះខំតណាសន្តានសណ្ដោប្រងមេត្តាក្រែងមានវគ្គណាមិនសមបតីគេថាអ្នកលេខអង្ខាងប្រាជ្ញាក្រែងគោលវិចាមិនសមបតីសន្តានសណ្ដោប្រោអជាស្រ័យដល់ខ្ញុំក្មេងខ្ចីខ្លីបញ្ញាខ្ញុំបានលំអនកាយគោរពគីរវៈលោកអ្នកទាំង4ខ្ញុំចាប់ចុងជួនតាមដូនតាតើលេងវែងឬខ្លីណាលោកណាម៉ាក់ចង់បានវែងឬខ្លីទេទៀតម៉ាក់ថាចង់បានវែងមកលេងឲ្យដល់ម៉ោងបាយថ្ងៃត្រង់ហ្នឹងម៉ែណាបាទបាទលោកចង់វែងខ្ញុំទៅក៏លេងវែងបាទលោកចង់ខ្លីខ្ញុំក៏លេងខ្លីខ្ញុំបានកាន់ខ្លាំងនឹងលៃយកជ័យមង្គលជូនលោក4ត្បិតនាយថ្លុចតែមករោងទេអត់មានបញ្ញាប់រេកិច្ចទៅណាតម្រែតម្រូវត្រូវចិត្តលោកមេបាដល់ការកូនក្រោយហៅ